ជាបាទសុំអនុញ្ញាតលំអងកាយគរុកជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះយើងធ្វើទទួលមកជួបគ្នាសារជាថ្មីទៀតហើយប្រិមិត្តហើយក្នុងវេលានេះខ្ញុំបាទសុំបាទអនុញ្ញាតលើកយកនៅអឺព័ត៌មានមួយដែលនិយាយរៀបរាប់អំពីចម្រៀងមួយបាត់ដែលបកស្រាយដោយលោកអនុសាវរីបាទបាត់នេះមានចំណងជើងថាកំលោះស្រុកស្រែបាទ សូមបញ្ជាក់ថាអង្គការពីបាទកញ្ញាខេមរៈស្រីពៅនោះបាទប័ត្រនេះគឺត្រូវជ្រៀងដោយកញ្ញាខេមរៈស្រីពៅដែលមានចំណងជើងថាក្រមុំស្រុកស្រែឥឡូវលោកអនុសាវរីបានជ្រៀងប័ត្រនេះឡើងវិញបាទដែលធ្វើឲ្យប្រជាជនជាច្រើននឹកស្រណោះដល់កញ្ញាខេមរៈស្រីពៅបាទយ៉ាងខ្លាំងប្រទថាធ្លាប់ស្ដាប់ប័ត្រគាត់បាទ អញ្ចឹងដើម្បីជ្រាបនៅក្រុមសាររួមឲ្យបានច្បាស់ក៏សូមប្រិយមិត្តតាមដានទាំងអស់គ្នាតែម្ដងប្រិយមិត្តជាទីមេត្រីខ្ញុំបាទសូមរំលឹកឡើងវិញបន្តិចអំពីអនុសាវរីយ៍កន្លងមកកាលពីកញ្ញាខេមរៈស្រីពៅជ្រៀងបတ်ក្រមុំស្រុកស្រែនោះបាទឲ្យប្រិយមិត្តអឺប្រកាសជាជ្រាបឲ្យថាតារាចម្រៀងវ័យក្មេងរបស់យើង បាទអីមានរូបសោភ័ណនឹងស្រស់ស្អាតបាទឆ័យកត់គឺជាប្អូនស្រីបង្កើតរបស់កម្ពុជាតារាចម្រៀងគឺលោកខេមរៈស្រីមុនគឺកញ្ញាខេមរៈស្រីពើបាទប្រិយមិត្តប្រកាសជាស្គាល់ហើយបាទអឺគឺបាទសូមរំលឹកឡើងវិញថាគាត់បានលាចាកលោកនេះទៅលោកខាងមុខបាត់ទៅហើយបាទគឺទាំងវ័យក្មេងដោយសារតែចម្រឺប្រិយមិត្តបាទអង្កលនរឯងបាទធ្វើឲ្យមហាជនរបស់យើងបាទដែលគ្រប់ត ដល់រូបនាងនឹងគឺថាពិតជាមានការសោកស្ដាយបាទយ៉ាងខ្លាំងបាទមិនថាខ្ញុំមិនថាគេទេបាទព្រោះថាគាត់គឺជាសិល្បៈអការនិមរូបដែលនិនឈ្មោះរបស់សំលេងនឹងជើងបានគប់ទម្រងតាមដងបាទមិនគួរណាលាចាកលោកនេះទៅយ៉ាងច្រាច្រាយ៉ាងដូចនេះសោះប្រិមិត្តបាទបាទប្រិមិត្តជាទីរាប់អានបាទសូមរំលឹកថាតពី ថ្ងៃប៉ុនដែលដង្ហែអត់ដង្ហែរូបនាងពីប្រទេសឥណ្ឌាមកវិញនោះគឺតាមមានបងប្អូនដែលគ្រប់ត្រូលក្រាន់មែនតេបានចូលរួមបានក៏ដូចជាអ្នកសិល្បៈកោសល្យករនីជាព្រាត់បានគ្រប់គ្រាន់ឋានទាំងអស់បានថាបានចូលរួមបានបង្ហាញនៅសក្តីស្រឡាញ់បាននឹងមានតាល្អឡៃសកស្ដាយចំពោះកាបាត់បង បាទរូបនាងទៅនោះបាទគេថានេះជាការរំលឹកឡើងវិញប្រិមត្តប្រធាចម្រៀងមួយបទនេះគឺជាច្រៀងរំលឹកឡើងវិញដោយលោកអនុសាវរីយ៍ប្រិមត្តបាទដោយឡែកក្រោយពីបានគេថា បាត់បងកញ្ញាកាមេរ៉ាស្រីពៅជាច្រើនឆ្នាំកន្លងទៅឥឡូវនេះផលិតកម្មសាន់ឌីបាទបានធ្វើប័ណ្ណចម្រៀងនឹងឡើងវិញដោយខ្ញុំប័ណ្ណចម្រៀងជួនអំពីចម្ងងជើងអត្តប័ណ្ណបាញ់មិនអញ្ចឹងបាទទីថាធ្វើប័ណ្ណចម្រៀងមួយប័ណ្ណនឹងធ្វើសារជាថ្មីឡើងវិញបាទ ហើយដូចជារំលឹកដល់អនុសាវរីកាលពីកញ្ញាកាលប្រទីបនៅក្នុងចាងព្រៃមាត់បាត់ហើយក្នុងប័ណ្ណចម្រៀងថ្មីមួយប័ណ្ណនេះគឺបកស្រាយដោយលោកអនុសាវរីបាទឈ្មោះគាត់គឺអនុសាវរីបាទឈ្មោះលោកអនុសាវរីតែម្ដងបាទ អីប័តចំរៀងហ្នឹងគឺថានៅតែដដាល់ខ្លំសាបាទពាក្យពេចឃ្លាឃ្លងនៅតែដដាល់ទាំងអស់បាទដោយកាលពីមុនកាលពីកញ្ញាខែមរស្មីពៅជ្រៀងកាលនៅរស់អញ្ចឹងប្រិមឹកគឺអត់មានឯកែប្រែទេបាទគឺថាវារស់រំដំណេញណងស្ដាប់ទៅនឹងលូយបាទរាក់ខ្លាំងមែនតេនហើយក្នុងប័តចំរៀងមួយប័តហ្នឹងគឺចំណងជើងថាតំលោះសក្ត្រាយទាំងពីកញ្ញាស្រីពៅបកស្រាយនោះគឺ មានចំណងជើងថាក្រុមមុំសុបស្រែឥឡូវបាទការផលិតកម្មសាន់ដេធ្វើបត់នឹងថ្មីឡើងវិញគ្រាន់តែដាក់ឈ្មោះថាមកជាកម្លោះស្រុកស្រែវិញបេចជ្រៀងដែរបាទលោកអនុសាវរីបាទបាទព្រៃមិត្តជាទីរាប់អានបាទក្រោយពីបានស្ដាប់បាទបទចម្រៀង អឺមើលប័តនេះដែលមានចំណងចិត្តកំរត់សឹកស្រែបាទធ្វើឲ្យមហាជនបាទភ័យច្រើនបាទដែលធ្លាប់ស្ដាប់ប័តកាមប្រាស្រីពៅជិរងគេថាគាត់នឹកដល់កាមប្រាស្រីពៅយ៉ាងខ្លាំងបាទដែលជាតារាចម្រៀងម្នាក់ធំក្នុងឌួងចិត្តអាមហាជនរបស់យើងជំនិកនោះបាទ subay កញ្ញាបានលាចាក់លោកនេះទៅតើថាហើយក្តីបាទជិះច្រើនឆ្នាំច្រើនខែកហើយក្តីនោះក៏គន់នៅតែនិកនារដែរប្រុតថាបានស្ដាប់ប ots ក្រោយនេះគឺបတ်កំឡោះ subscribe បាទគឺនិកដល់ធ្វើឲ្យនិកដល់កាមេរ៉ាសេរីពើអញ្ចឹងផងដែរបាទព្រៃមិត្តបាទព្រៃមិត្តទីមិត្តត្រីបាទមានបងប្អូនជាងជិះច្រើនទៀតដែលបានស្ដាប់ហើយក៏ comment ចូលថាឬបាត់អឺ ម្ល៉ាសុកស្ឆែគឺថានឹកដល់បងខេមរៈស្រីពៅណាស់បាទគឺថាធ្លាប់ស្ដាប់របស់គាត់របស់ក្រុមមកសុកស្ឆែអនុសាវរីមកបាត់នឹងដាក់ទៅធ្វើឲ្យបងប្អូននឹងនឹកនារគាត់ហើយជាពិសេសគឺខេមរៈស្រីមុនតែម្ដងការគាត់នឹកដល់បងស្រីគាត់យ៉ាងខ្លាំងបាទចំពោះអនុសាវរីដែល idol បំពេញចិត្ត បាទចូលចិត្តសំលេងរបស់គាត់ណាស់បាទគេថាគាត់ជិះប័ណ្ណគ្រប់តម្រងនិងមានធម្មនផ្សេងផ្សេងទៀតបាទដែលគេថាមានការសកដែរលាស់ឡៃដល់កញ្ញាខេមរាហ្វេប៉ៅដាក់មិនគួរលីចាក់លោកនេះទៅទាំងໄວក្មេងចឹងទៅប្រិមတ်បាទបាទប្រិមတ်ជាទីរាប់អាននេះគឺជាអធិបតីមួយដែលបង្ហាញឲ្យប្រិមတ်បានជ្រាបអំពីប័ណ្ណចម្រៀងមួយប័ណ្ណដែលជ្រៀងដោយលោកអនុសាវរី ដែលតាមលំនាំបាទពាក្យពេចឃ្លាឃ្លងពិរោះណែននង់អីតាមលំនាំដើមគឺអត់មានកែប្រែទេដែលធ្វើដោយផលិតកម្មសាន់ឌីបាទធ្វើឡើងវិញដែលកម្មមុននោះជាងដោយកាមប្រាស្រីពៅដែលមានចំណងជើងថាក្រុមមុំសុកស្រែឥឡូវជឿងដោយលោកអនុសាវរីបាទដែលដាក់ចំណងជើងថ្មីថាកម្លោះស្រុកស្រែបាទហើយដែលធ្វើឲ្យប្រិមិត្តបាននឹកស្គាល់ដល់កាមប្រាស្រីពៅយ៉ាងខ្លាំងបាទពួកខ្ញុំបាទក៏នឹកស្គាល់ដែរប្រិមិត្តបាទរយៈខ្ញុំបាទសូមបញ្ចប់នៅក្នុងសាររួមនៅអ ઠવા បတ်នេះតែម្ដងបាទហើយសូមអរគុណចាស់ បងប្អូនដែល compan តាមតាមទស្សនារូបភាពនិងស្ដាប់នៅក្រុមសានៅអត្តបទតាំងពីដើមរហូតចប់បាទគ្រប់ជួនពអឲ្យប្រិមិត្តជួយប្រតិសិកចម្បានគ្រប់គ្នាជាពិសេសគឺជួនពដល់មិត្តសិល្បករសិល្បករនីទាំងអស់បាទឲ្យបានអឺជੁកជ័យនៅក្នុងវិស័យសិល្បៈបាទថ្មីថ្មីបន្តតាមទៀតនៅក្នុងឆ្នាំថ្មីឆ្នាំ2021នេះផងដែរបាទឲ្យមានឲ្យជੁកជ័យនៅក្នុងជីវិតសិល្បៈដើម្បីបំរើហាជួនរបស់យើងបន្តទៀតបាទបាទខ្ញុំបាទសូមអឺ អរព្រៃមិត្តដែលមិនទាន់បានចុច Subscribe ជួយចុច Subscribe អ្នកមួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីរូបខ្ញុំបាទបាទជិះរៀងរាល់ថ្ងៃបាទហើយសម្រាប់កំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាកើតមានដោយអាចហេតុណាកលណាននោះក៏សូមបាទព្រៃមិត្តພັນទ័យភ័យទោនឹងជួយរួមជាមតិបងមកខ្ញុំបាទទទួលយកមកការតម្រូវដោយក្តីរីករាយបំផុតហើយសម្រាប់ពេលនេះដែរខ្ញុំបាទសូមអនុញ្ញាតមកកាយគ្រប់ល ieb បងប្អូនទៅត្រឹមនេះសន្យាថាវិលមកជួបបងប្អូនទាំងអស់គ្នានៅពេលក្រោយបាទសូមអរគុណ